បាទបើវាជីវភាពលំបាកយ៉ាងយ៉ាងបានគាត់បណ្ដាលដល់ប្រើជីវភាពខ្លះខ្លះបាទហើយថ្ងៃនេះដែរគឺខ្ញុំមកទទួលបានថវិការបស់អ្នកមីងហៃសាវឿនបាទតែគាត់ទោះនៅទីក្រុងសាន់ដេហ្គោប្រទេសកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទនឹងលោកពូលោកធីអ៊ុំបាទប្រទាំងអ្នកមីងហៃសកុំបាទចឹងហើយខ្ញុំបានធ្វើដំណើរពីអ្នកអូនតាក់បានមកដល់ក្នុងភូមិនេះក៏បានជួបនឹងលោកអ៊ុំស្រីម្នាក់បាទហើយគាត់មានមុខរបរទីនេះពេលគាត់ជួបគាត់មានគាត់បានទទួលយកបណ្ដូកបាទគេថាគាត់មានជីវភាពក្រតៅឥឡូវនេះគឺបាទសួរខ្ញុំសុខសប្បាយទេអ៊ំសុខតែវាសុខសប្បាយមកចឹងអ៊ំយើងខ្វះខាតចឹងបាទក៏សូមគោរពជំរាបសួរបងប្អូនសាជាថ្មីម្ដងទៀតបាទខ្ញុំបាទម៉ៃកំមុខនៅក្នុងសហរដ្ឋអាមេរិកទីក្រុងឆាឡុតរដ្ឋ North Carolina ហើយនៅក្នុងគណៈនេះផងដែរបាទក៏សូមនាំនៅប្រវត្តិរឿងរ៉ាវពិតដែលបានចុះទៅផ្ទាល់ដោយរវត្តហើយនឹងសភាពអំពីជីវិតរបស់បងស្រីគ្រីបធីបាទដែលមានអាយុ66ឆ្នាំតើប្រវត្តិរឿងរ៉ាវជីវិតរស់នៅបច្ចុប្បន្នរបស់គាត់តើដូចម្ដេចខ្លះតើមានការលំបាកនិងខ្វះខាតយ៉ាងដូចម្ដេចខ្លះនៅក្នុងជីវិតរបស់គាត់នាបច្ចុប្បន្ននេះបាទអញ្ចឹងក៏សូមគោរពបងប្អូនទាំងអស់គ្នាអញ្ជើញទៅទស្សនានៅខ្សែជីវិតពិតដែលសាកសួរប្រវត្តិហើយនឹងបានធ្វើបទសម្ភាសដោយរវត្តហើយនឹងសុភាពបាទក៏សូមអញ្ជើញទាំងអស់គ្នាបាទវ៉ាខានចាអ៊ំប្រកបរបរអ្វីដែរបើថ្ងៃហ្នឹងហ្នឹងកាត់តែធូបកាត់តែធូបហ្នឹងកាត់តែហ្នឹងវាបែកតកួនខ្លះបាទតាតាកាត់ទៅទៅស្លាប់មកខួតទៀតហើយចាទៅគាត់ស្លាប់អ៊ំគាត់ធ្វើអីគឺទៅពេទ្យហ្នឹងគេថាយើងទៅទូកហងខ្លៅហងហើយកាត់ស្លាប់នៅទៅទីហើយខ្ញុំមកជិះខ្ញុំមកតោមានដៅចាស់ហ្នឹងបាទហើយទៅទូងបេះបេះនៅណាវិញនៅនៅបឹងកៅចុះនៅបឹងកៅទៅចានៅបឹងកៅខោនេះតែយកទៅលក់អត់ថាណាស់ហើយមកចាប់យកហើយយ៉ាង30000មិនអមនេះតែបេះផ្ទាល់ខ្លួនទៅយ៉ាងណាចុះទឹកទៅបេះទៅចាហើយមួយថ្ងៃបេះបានប្រហែលទៅទូងបេះបាន50ដុំហើយថ្ងៃខ្ញុំតាមលុយ30000បានមកយកហងហើយយើងបានយូរដល់ពីថ្ងៃយើងដល់ទាំងមុនមេអស់ហើយដល់ថ្ងៃហ្នឹងខ្ញុំកាត់ទេស្រួលអត់យកទៀតយកទៅលក់នៅណាវិញសារតែខ្មៅសារតែខ្មៅតាមៅម៉ៃយើងហ្នឹងយកទៅឆ្ងាយណាយកទៅលក់ឆ្ងាយទៅទៅយកទៅដល់ហ្នឹងមកយកនេះទៀតមានមកយកយើងណាអញ្ចឹងមិនលក់បានរាល់ថ្ងៃទេអ៊ំណាអានអឺតែអ៊ំស្មួយដែរអ៊ំខ្ញុំហូបគ្រីបធីគ្រីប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 
បាទឃើញថាជីវិតរបស់បងស្រីបាទបងស្រីគ្រីបធីដែលមានអាយុ66ឆ្នាំគឺមានការលំបាកប្រត់ប្រាស់ស្វាមីហើយនឹងរឿងរ៉ាវផ្សេងផ្សេងទៀតប្រចាំជីវិតបាទសេចក្តីទុក្ខនេះមិនមាននរណាមួយដែលត្រូវបានសេចក្តីសុខគ្របសង្កត់ឬទទួលរៀងរហូតទេបាទតែងតែមាននេះមាននោះទោះបីអ្នកមានលុយក្តីអ្នកធាត់អ្នកស្គមអ្នកល្មមអ្នកសមអ្នកស្អាតអ្នកល្អបវរកញ្ញាឬលោកក៏ដោយបាទក៏នៅតែមានសេចក្តីទុក្ខនេះបើមិនទុក្ខនេះទុក្ខនោះបើមិនទុក្ខផ្លូវកាយគឺទុក្ខផ្លូវចិត្តបាទហើយមើលទៅសែនកំសត់ណាស់បាទតែមិនដឹងថាធ្វើយ៉ាងណាពួកគាត់មានគ្នាច្រើនពិតមែនប៉ុន្តែយើងអាចជួយនៅអ្វីដែលជាលទ្ធភាពរបស់យើងអាចចែកអាចរំលែកពីទីនេះទៅឲ្យគាត់បានសម្រួលនៅកិច្ចការសម្រួលនៅសក្តីទុកសម្រួលនៅការលំបាកបន្តិចបន្តួចបាទហើយថវិកា25ដុល្លារចំពោះអ្នកមានគឺតិចតួចណាស់បាទចំពោះគាត់អ្នកដែលខ្សត់ខ្សោយអន់ក្រត្រដររស់ទៅតាមជីវិតដែលមានហើយនោះបាទគឺច្រើនក្រៃលែងបាទបើបងប្អូនមានទឹកចិត្តសប្បុរសនិងអាណិតអាសូរទៅដល់បងបាទគ្រីបធីដែលមានអាយុ66ឆ្នាំនេះក៏សូមទំនាក់ទំនងខ្ញុំបាទហើយនេះគឺជា Facebook របស់ខ្ញុំបាទឆាក់លីម៉ៃកមកហើយនឹងលេខទូរស័ព្ទរបស់ខ្ញុំបាទហើយបងប្អូនទាំងអស់គ្នាក៏អាចទំនាក់ទំនងទៅឯពូតៈគឺសុភាពបាទផៃសុភាព Facebook របស់គាត់ហើយនឹងលេខទូរស័ព្ទរបស់គាត់ហើយបងប្អូនទាំងអស់គ្នាមួយទៀតក៏អាចទំនាក់ទំនងទៅតាមរាវុធដែរបាទនេះគឺជា Facebook របស់គាត់និងលេខទូរស័ព្ទរបស់គាត់បាទសូមអរគុណច្រើនហើយបងប្អូនទាំងអស់គ្នាក៏សូមអញ្ជើញតាមដានបន្តនៅខ្សែជីវិតប៉ិតបងគ្រីបធីបាទតើគាត់មានជីវិតដូចម្ដេចខ្លះតទៅមុខទៀតក៏សូមបងប្អូនទាំងអស់គ្នាជួយទៅជាមួយនឹងខ្ញុំទាំង3នាក់ទៅដល់ផ្ទះគាត់តែម្ដងហើយនឹងមើលនៅប្រវត្តិរឿងរ៉ាវហើយនឹងស្ដាប់នៅប្រវត្តិរឿងរ៉ាវផ្ទះសម្បែងឯគាត់នៅទីនោះបាទសូមទៅមើលគាត់ទាំងអស់គ្នាបាទគ្រីបធីគ្រីបធីបាទមានអាយុប៉ុន្មានហើយអ៊ំនំហុក3ឆ្នាំអ៊ំណាហើយអ៊ំរស់នៅនេះគឺភូមិកំណើតរបស់អ៊ំផ្ទាល់ឬក៏កំណើតខ្ញុំផ្ទាល់នៅកោះសាច់ជលានេះកោះសាច់ជលានៅណាអ៊ំនៅស្អាងកោះនោះនៅស្អាងណាហើយមករស់នៅភូមិចាប់យមនេះតាំងពីឆ្នាំណាណាមកមកដែរដល់ឆ្នាំហើយប៉ុន្មានហ្នឹង10ឆ្នាំជាងហ្នឹងមិនដល់ឆ្នាំហើយហើយមូលហេតុអីបានមកដល់នេះនៅនោះណាំបន្លែណាំអីទៅខាតដល់ហើយមកណេះហើយចេះបេះគួនចាក់ម៉ងឲ្យលក់ហើយបាទនៅនោះហៅទៅបានគាត់បានទៅនៅដីផ្ទះសបាយទេនៅនោះធ្វើមិនទៅចោលទៅអត់ទេលក់ឲ្យលក់កាលហ្នឹងបានទិញទួលហ្នឹងថោកកាលលក់កាលហ្នឹងបាទឯផ្ទះទៅទូហ្នឹងឲ្យដីទូមកបន្លែណាំ90000ហ្នឹងឲ្យដីបន្លែមកហ្នឹងបាន40000 40000 លុយថ្លៃយើងហ្នឹងចាំមកយូយូហ្នឹង40000លុយថ្លៃមកចាហើយហោអត់បានយីផាន់កាលនោះតាខ្ញុំនិយាយថាបេះ4 8000 4000ថ្ងៃចាញ់ថ្ងៃហ្នឹងតែអូមានកូនចៅមកនេះអូខ្ញុំកូន5នាក់ណាណាបោះបានចៃមកអត់3 3 2ហើយពួកគាត់មានជីវភាពរបស់ដែរអូមេឬក៏យ៉ាងណាអត់ដែរបាត់កោលទៅបយដែរអ៊ំចាក់ខ្លះទៅគឺសាឡាងហើយ
ទៅកោងចៅណាចាពួកគាត់មានគ្រួសារអត់ហើយបងមានអស់ហើយនៅតែមួយទេដល់មួយដល់ម៉ាយខ្ញុំទៅបាត់ទៅឲ្យកោបចៅមួយចៅយកខ្ញុំយកការកាត់ទៅគឺលួចដាក់ទៀតប្រពន្ធរត់ចោលដែរបានគេឲ្យខ្ញុំហើយស្លាប់ឈូកុំឯងយកតលុងទៀតធ្វើអីចាប់ទៅគេយកតែគេអាចដាក់ទៀតអាចថាគេដាក់ហើយដាក់បន្លែលក់អីចាប់បាយចាប់អីហ្នឹងដែលគេយកទៅចាប់បាយចាប់ត្រីអាំងត្រីអីបាទដែរហ្នឹងដែរឃើញពីមុនមិញចាប់អាកោតែការចំណន់ការចំណន់នោះតូចៗដែរឃើញតែចំណន់ដែរឃើញដាក់តែប្រអប់ឥឡូវគេចង់សម្បត្តិអាហ្នឹងវិញបាទប៉ុន្តែបងនៅធ្លាប់ធ្វើយ៉ាងបងនៅធ្លាប់ធ្វើនៅហាងទំនើបបានគេធ្វើនៅហាងរីរងគេធ្វើឥឡូវទៅនៅហាងនេះគេលក់ទៅខ្នល់ខ្នល់នៅខ្នល់យើងនេះគេអាចចប់មន់ហ្នឹងចាប់ពីជក់ចប់មន់ចប់ពីហ្នឹងមូលហេតុអីបានទឹកវាអត់ដក់នោះវាល្អណាស់គេហៅទឹកដក់លើស្លឹកឈូកអូនតែចាំហាងហេតុអីបានទឹកវាដក់បាទទឹកដក់លើស្លឹកឈូកហ្នឹងទឹកដក់លើស្លឹកឈូកមិនដែរហេតុអីបានមានទឹកដក់ទឹកដក់ដោយសារនេះមានរោមនេះណារោមឃើញរោមបងឯងស្ទាបមកពីរោមឯងរោមទេបាទមូលហេតុគាត់ចាប់ដឹងអត់ខ្ញុំបកត្រាយអត់មកដឹងថាបងឯងបកាយដឹងចាចឹងឥឡូវស្រាប់បកត្រាយទៅបកត្រាយទៅអ៊ំទៀតបងឥឡូវបងតិចទៀតបងសួរទៀតបងឥឡូវបកត្រាយសិនដោយសារឈូកហេតុអីបានគេឈូកបាទឈូកវាមានផ្លែរបស់វាត្រូវបងបាទមុននឹងឈប់វាផ្កាបងបាទបាទផ្កាខ្មោវាមានអីយេវាមានផ្លែឈប់បាទហើយវាមានផ្លែឈប់វាមានតែផ្លែឈប់រាប់ម៉ឺនអារាប់អាគ្រាប់មួយគ្រាប់គ្រាប់វាបាទហើយឈប់វាមានអាសងវាត្រូវហ៎បងណាសងវាហើយតោះមកវាមានផ្លឹកវានេះបាទបាទផ្លឹកវាគឺយ៉ាងផ្លឹកឈប់ហ្នឹងហើយបាទបាទហើយមិនមកវាទឹកដក់ហ្នឹងបាទអូអានឹងសរុបទាំងអស់មកពីទឹកដក់ហ្នឹងបាទមកពីទឹកហ្នឹងវាខ្ជិលធ្លាក់ទៅខាងក្រោមបាទបាទវាចង់ដក់នៅលើហ្នឹងវាចង់យ៉ាងមកគាត់ទៅវាស្រ័យអស់មួយវិញបាទខ្ញុំខំស្ដាប់ឡើងចំហមាត់បាទទីផុតទឹកចង់ដក់បាទចង់ដក់ហើយចូលមកខាងអ៊ំវិញហ្នឹងបាទអញ្ចឹងឃើញថាអ៊ំស្លុតជុំនេះយើងលក់បានមួយគីឡូប៉ុន្មានហ្នឹងហត់គីឡូវិញខ្ញុំគិតមិនខ្ញុំចង់ទេទី10ចេះទៅបាន800ពីដល់មកដល់ទូ800ចាហើយបើគេឲ្យចាត់50ដុំបាន40000 50ដុំបាន10ដុល្លារបាន10ដុល្លារនោះមកគិតជាសាំងគិតជាទិញម្ហូបដល់លុយ20000ឡើងហ្នឹងប្រហែលដល់បាន5ដុល្លារអញ្ចឹងចាលោកអាមដល់ផ្ទះចៅទៅរៀនទៀតអស់អស់ហ្មងអស់ហ្មងហើយចៅទៅបានថ្ងៃទៀតអត់ពីថ្ងៃម្ដងហើយគេលួចកង់មកគេឲ្យកង់មកមួយហ្នឹងចៅអត់ទៅអីអូលួចលួចកង់បាត់ហើយគេឲ្យកង់មកនេះអាកង់នេះអត់ទេគេក្រៅគេអោអូអ្នកក្រៅគេអោទៅវិញចាគេអោចាំជីឲ្យវាខ្មាស់គេអូមានចៅម៉ាអ្នកណាចៅគុំតែអ្នកដែរតែចៅមួយនឹងនៅផ្ទាល់ព្រោះអីម៉ែទៅចៅបាត់តាំងតោគេបាទនៅជាមួយចៅតែម្នាក់ហ្នឹងទេថ្ងៃនេះចាបាទចៅជាមួយអ្នកដែរអាចោជីវភាពមិនដែរជីវភាពរស់នៅមិនដែរគ្រប់គ្រាន់អត់ទេដូចយ៉ាងនេះបើអត់ទៅអត់មកទៅទៅតែបេះរាល់ថ្ងៃយើងមកបានមានលុយទិញម្ហូបទិញអីហូបបើអត់បានតែបេះមួយថ្ងៃគឺអត់មានទេចាកូនចៅអ៊ំធ្វើការរោងចក្រក៏តែមានឧបករណ៍មួយខ្លះគេសម្លាញ់ផ្ទះគូកូនណាយូរយូរគ្នាបានម្ដងនេះជ័យរយរត់ឬអីដែរនោះតែវាអត់ដែរហ្នឹងបើស្អងតែមានគាត់ជួយគាត់បាយគាត់ចាក់អីខ្ញុំនិយាយថាមិនដាច់ទេឲ្យកូនចិត្តហ្នឹងអ្នកឲ្យតែតែយើងអត់ហូបបានយើងយ៉ាងដែរហ្នឹង
ចុះយើងបេះល្ហៃល្ហៃចឹងគេយកទៅលក់គេទិញហ្នឹងបើល្ហៃល្ហៃគេជិញចូលគេជិញទៅគេចេះប្រាប់សំបើយើងគេជួចថែមគេជួចគេទៅអាហ្នឹងគេអត់ជួចទេតដល់គេដាក់ប្រាប់អត់ចឹងហ្នឹងចាំដាក់មួយនេះហ្មងគេអត់ទៅហ្មងចាំតែបើយើងយកទៅដាក់ជួយបានបានតែតែអត់បំទេពុំបានបាយទីទិញសុខហ្នឹងខ្ញុំអត់ហ្មងរត់ជួនដល់បានបានតែហ្នឹងស្ទាន់ថាបានទី 10,000 ហ្នឹងតែស្រាញ់ញ៉ៃញ៉ៃទៅតែអាមួយចៅវិញហ្នឹងយ៉ាប់ហ្មងអត់ទៅលក់នៅផ្សារជិះម៉ូតូជិះរបស់គេយកទៅកូនកូនយកទៅអើកូនយកទៅចឹងឃើញថាមុខរបរយើងទៅបេះតែជូនអូនថាអត់គ្រប់គ្រាន់ទេអត់បានចាយគ្រប់គ្រាន់ហូបចុកគ្រប់គ្រាន់ទេមែនទេអូនចូលមកឲ្យនៅមានកម្លាំងអាចទៅកបប្រមោយទៅបាននៅមានកម្លាំងអាចធ្វើបានធ្វើបានតែយើងអត់ដើរទៅណាទេតាមទុនអូនមិនចង់ធ្វើអីដែរខ្ញុំចង់ដូចខាងទីកន្លែងទីអីទៅលក់ណាលក់ណាស់ណាអូនតាមហៅមិនតែទៅទីកន្លែងណាអានោះទៅយើងចាំតាស្អាតមកទីលក់អីទីយកទៅជុំឡើងលក់យកយកណាបាទម៉ោង4ម៉ោង7 8អស់ចឹងណាចាតាមទុនប្រហែលប៉ុន្មានដែរតាមទុនហើយមកដែរបងនឹងទៅបោករបរនឹងបានហើយមកអាតាចំណៅនឹងទៅថាតែមិនដែរគ្រាន់ទៀតហើយមកមានសល់ខាវចាយខ្លះគ្នាពេលអត់តាន់អនក្រោយទេអស់ហ្មងត្រូវតាមខ្ញុំធឺអស់អាលីងហ្មងបាទហើយកម្លាំងហួរគាត់អូតើក៏ធឺធឺដែរពួកផងពៀនផងខ្លៅហ្នឹងហើយដល់តែឆ្លាប់ថាគេរុយបាទគាត់តែមយុណាគៀនហ្នឹងថាគេអត់លោកអូនខ្ញុំចាំថាបាទហើយដល់ទីរបស់ឡប់ទៅយ៉ាងហើយអឺអ៊ុំក៏ប្របាទៀតទាំងទៅចាបាទគាត់ទៅបានទូបែកនេះបែកនោះរនេះរយតាមគ្នាណាបាទបែកបែកហើយបើតាមទៅក៏មានទីភាពក៏ស្អាតបាទគុណបន្តិចណាអ៊ំណាបាក់ឆៅមកតែហេមកណាស់ឡងតាចាបាទគឺមិនមកតែមកទៅបាទលេងនេះគឺខាងវិញចុះមកខាងមិនមានឬមិនខ្លួនអត់ទេឈឺដែរអ៊ំសាក៏មកទីបានអញ្ចឹងគាត់ថាគាត់ថាអ៊ំឆ្លាប់ប្រសាជាមួយសួតហើយអត់មានឆ្លងមកអ៊ំអីឆ្លងសួតឲ្យមកបានអ៊ំថ្ងៃនេះគឺខ្ញុំបានធ្វើដំណើរមកដល់ភូមិនេះថាភូមិភូមិឯងឡងទេភូមិភូមិយកមកចាប់ភូមិគ្រប់ទឹកខ្មៅណាបាទហើយខ្ញុំមកនេះគឺខ្ញុំមានកម្មការបាទរបស់ក្រុមប្រសិនដែលគាត់ទៅអុបធំបាទជួយទៅដល់អ្នកអត់ទឹកទឹកក្រោយបានដល់ផ្លាយជីវភាពអញ្ចឹងណាអ៊ំបាទហើយកម្មការនេះគឺជាកម្មការរបស់ទីមានជំនួយໄខសវឿនបាទໄខសវឿនដែលគាត់ខ្លួននៅ
ីក្រុង San Diego បាទសហរដ្ឋអាមេរិករដ្ឋ California និងអ្នកមីងហៃសខំនិងលោកពូរិទ្ធីអ៊ំបាទដែលពួកគាត់បានចូលរួមចំណែកបាទផ្ញើតាមការតាមរយៈខ្ញុំដើម្បីជួយទៅដល់អ្នកសັບតោយទាំងអ៊ំខ្ញុំមាន 100,000 រៀលស្មើនឹង25ដុល្លារណាបាទលោកអ៊ំមានពាក្យពេចន៍ឲ្យថ្លៃអំណរគុណទៅម្ចាស់ជំនួយរបស់ខ្ញុំហ្នឹងបាទចិត្តអូបាទបាទក៏ដោះស្រាយជីវភាពអូណាបាទបើសិនជាមានសប្បុរសជនដែលចង់ជួយបានតាមការបានតាមទុនខ្លះដែលអ៊ំថាចង់ទៅលក់កន្លែងត្រឹមតែ 500,000 រៀលទេអង្គមេបាទតាមរៀលបាន125ដុល្លារបាទបាទគឺគាត់អាចទៅប្រកបរបរជាអ្នកលក់កន្លែងបន្ថែមទៀតមួយមុខទៀតដើម្បីឲ្យគាត់មានជីវភាពរៀងអត់ទូត្រាជានេះតិចអញ្ចឹងបើសិនជាមានអង្គពុញជួយអ៊ំអ៊ំជើងទៅទៅលក់មែនអ៊ំណាបាទបាទបាទអញ្ចឹងនៅទីបញ្ចប់នេះខ្ញុំមិនមានពាក្យបច្ចអ្វីវិញឆ្ងាយជាងនេះដែរគឺខ្ញុំក៏សូមគោរពអរគុណទៅកាន់ម្ចាស់ថវិកាគឺអ្នកមីងហៃសាវឿនបាទហៃសាវឿននិងលោកពូអ៊ំរទ្ធីនិងអ្នកមីងហើយសង្គមបាទពួកគាត់មានចិត្តចិត្តមេត្តាករុណាចំពោះអ្នកអត់អ្នកខ្សត់អ្នកខ្សោយបាទហើយគាត់ឧបត្ថម្ភថវិកាដើម្បីជួយទៅដល់ពួកគាត់ដើម្បីរំលែកនៅទុកប្រវេទនីខ្លះខ្លះបាទឲ្យគាត់បានហូបចុកបាយទឹកក្នុងចំណីជាដើមហើយខ្ញុំក៏សូមបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិក៏ដូចជាទេវតាឆ្នាំថ្មីសូមប្រទានពរប្រទានជ័យសិរីសួស្តីសុខភាពមង្គលបាទនិងសុខភាពល្អយូរយឺនយូរទៅកាន់គ្រួសារលោកអ៊ំហៃសវឿនបាទនឹងអ្នកមីងហៃសខំនិងលោកពូអ៊ំលទ្ធីផងបាទបាទនឹងសសូមជូនពរជួបប្រទេសតែពុទ្ធពរចំពោះកាគឺអាយុវណ្ណៈសកបលៈ8គ្លៀងគ្លៀងឡើយបាទខ្ញុំបាទទូតសសូមថ្លែងអំណរអរគុណមកដល់លោកអ៊ំបាទពូមីងដែលគាត់ជាម្ចាស់ជំនួយបាទសូមថ្លែងអំណរគុណបាទដែលគាត់បានធ្វើសេចក្តីល្អបកគោជួយទៅដល់សេចក្តីសុខទៅដល់អ្នកសត្វអ្នកសោយនេះបាទសូមអធិស្ឋានផងមួយនេះទៅដល់ពួកគាត់ទាំងអស់ក្រុមគ្រួសារទាំងអស់ហើយគាត់រកស៊ីទទួលទានមានបានជាជាតិជំនួយទៅដល់ពុំជ័យទៅទីចិត្តទីឆ្ងាយជួបតែល្អល្អជួបតែលៀបជួបជ័យជួបតែសេរីសុស្ដីសុខទាំងគល់គ្រប់ក្រុមគ្រួសារបាទបងវាជាឆ្ងាយពីជំងឺផ្សេងផ្សេងបាទជាផ្សេងគឺសុខភាពល្អផងដែរបាទហើយខ្ញុំបាទពុទ្ធកសុំជូនពរទៅដល់អង្គពុំមីងបងប្អូនយើងទាំងអស់ដែលកំពុងតាមដានទស្សនាក្នុង Channel យើងខ្ញុំទាំងអស់គ្នាបាទសូមជូនពរពួកគាត់រកទីទទួលទានមានបានសុខភាពល្អគ្រប់ក្រុមគ្រួសារផងដែរបាទបាទនៅទីបញ្ចប់នេះខ្ញុំបាទពុវត្តបាទខ្ញុំបាទពុទ្ធកសុំអរគុណនិងសូមជម្រាបលាអរគុណដែរបាទសុខសប្បាយបាទបាទខ្ញុំបាទម៉ៃកំមុកក៏សូមថ្លែងអំណរគុណចំពោះទឹកចិត្តបងប្អូនសប្បុរសជនទាំងអស់គ្នាព្រមទាំងបងប្អូនជួយគាំទ្រ Channel របស់ពួកយើងទាំង3 USKK ស្រាពុតហើយនិងពវត្តដែលបានប្រព្រឹត្តទៅយ៉ាងរលូនហើយក៏មានការទំនាក់ទំនងហើយក៏មានការឧបត្ថម្ភកាន់តែច្រើនឡើងច្រើនឡើងមានភាពមមាញឹកហើយបងបានពេញក៏បានទៅស្រុកខ្មែរហើយនៅក្នុងអាទិត្យនេះផងដែរបាទបងប្អូនយើងនៅក្នុងសហរដ្ឋអាមេរិកបានទៅស្រុកខ្មែរច្រើនណាស់ចង់ជួបពុវត្តហើយនិងពុតៈហើយមានភាពមមាញឹកអាទិត្យនេះមិនដឹងថាមានវីដេអូខាងណាខ្លះទេបងប្អូនទាំងអស់គ្នារង់ចាំទស្សនាហ្នឹងហើយ Stay tuned
ហើយបងប្អូនថ្មីថ្មីបាទមិនទាន់បានចុចជួយគាំទ្រសូមជួយចុច Subscribe ម្នាក់មួយព្រមទាំងកុំភ្លេចចុចសញ្ញាកណ្ដឹងផងបាទដើម្បីទទួលបានខ្សែវីដេអូថ្មីថ្មីអំពី Channel របស់ពួកយើងខ្ញុំអញ្ចឹងខ្ញុំបាទមានមតិយោបល់មានប្រមាណប៉ុណ្ណេះកំណត់កតិចអ្វីក៏គ្មានមិនមាននៅចំណេះដឹងជ្រៅជ្រះអីទេបាទតែទួចស្ដួយស្ដាងក៏ចែករំលែកទៅដល់បងប្អូនយើងមានប្រមាណប៉ុណ្ណេះនឹងវិលត្រឡប់ជួបបងប្អូនសាជាថ្មីទៀតនៅខ្សែវីដេអូថ្មីថ្មីជាបន្តបន្ទាប់ជាងខ្ញុំបាទមកក៏មកឬក៏មកលំអល់ក៏សូមគោរពលាបាទ